មិនជឿកុំប្រមាថយក9បង្ហាញការពិតគ្រូទាយដ៏ល្បីម្នាក់នៅថៃបានទស្សន៍ទាយថាចាប់ពីខែនេះតទៅថៃនឹងជួបនៅរឿងវឹកវរខ្លាំងនៅក្នុងនយោបាយហើយមានគ្រោះធម្មជាតិខ្វះស្បៀងអាហារនិងរោគារាតត្បាតថែមទៀតផងថ្មីថ្មីនេះអ្នកគ្រូប្លៃដែលជាគ្រូទស្សន៍ទាយដ៏ល្បីល្បាញមួយរូបនៅប្រទេសថៃបានទស្សន៍ទាយអំពីជោគវាសនាប្រទេសជាតិថៃចាប់ពីពាក់កណ្ដាលឆ្នាំ2025នេះតទៅថាអាចនឹងជួបនៅរឿងដ៏តានតឹងខ្លាំងនៅក្នុងឆាកនយោបាយមានគ្រោះទឹកជំនន់ការខ្វះខាតអាហារនិងរោគារាតត្បាតថែមទៀតផងអ្នកគ្រូប្លៃបានឲ្យដឹងទៀតថាចាប់ពីខែកក្កដាទៅប្រទេសថៃនឹងជួបនៅរឿងកាន់តែស្មុគស្មាញតានតឹងនៅក្នុងនយោបាយជាពិសេសអ្នកធំមានឋានៈម្នាក់នឹងត្រូវបានប្រជាជនរិះគន់រហូតដល់កើតនៅបញ្ហាផ្លូវអារម្មណ៍សម្រាប់នៅក្នុងខែមិថុនានេះប្រទេសអាចនឹងជួបប្រទះនៅគ្រោះទឹកជំនន់ឬក៏រលកធំធំជាពិសេសតំបន់មួយចំនួនដែលនៅជិតសមុទ្រវាអាចនឹងកើតឡើងដោយសារតែភ្លៀងធ្លាក់ខ្លាំងហើយប្រព័ន្ធបង្ហូរទឹកមានឧបសគ្គមួយវិញទៀតអាចនឹងមានការផ្ទុះភ្នំភ្លើងនៅក្រោមបាតសមុទ្រដែលបង្កជារលកយក្សធំធំដូច្នេះអ្នកទេសចរនិងអ្នកនេសាទគួរតែមានការប្រុងប្រយ័ត្នអ្នកគ្រូប្លៃបានបន្តទៀតថាបញ្ហាស្រូវនិងស្បៀងអាហារអាចនឹងមានការខ្វះខាតដូច្នេះត្រូវត្រៀមបង្ការដោយដាំបន្លែផ្លែឈើនៅក្នុងផ្ទះត្រៀមអាហារក្រៀមអាហារកំប៉ុងឲ្យបានច្រើនហើយកុំប្រញាប់នាំចេញច្រើនពេកត្រូវទុកនៅក្នុងប្រទេសសិនលើសពីនេះទៀតនោះពលករអាចនឹងត្រូវចូលមកកាន់តែច្រើនដោយយកជំងឺមកជាមួយផងដែលមានដូចជាជំងឺរើមឬជំងឺដែលប៉ះពាល់ដល់កោសិកាឈាមសជាដើមគួរជម្រាបជូនឡើងវិញផងដែរថាសម្រាប់ការទស្សន៍ទាយរបស់អ្នកគ្រូប្លៃប្រៃក្រាស៊ីតដែលបានទស្សន៍ទាយហោរាសាស្ត្រនៅពាក់កណ្ដាលឆ្នាំ2025នេះអំពីស្ថានភាពនយោបាយដ៏ក្តៅគគុកបញ្ហាទឹកជំនន់និងគ្រោះមហន្តរាយក្រោមទឹកនិងក្តីកង្វល់អំពីបញ្ហាសេដ្ឋកិច្ចនិងជំងឺរាតត្បាតដែលកើតឡើងជាមួយនឹងពលករបរទេសនៅពេលនេះយើងបានមកដល់ពាក់កណ្ដាលនៃឆ្នាំ2025ក្នុងអំឡុងពេលដែលកន្លងមកមនុស្សជាច្រើនបានជួបប្រទះនឹងបញ្ហាជាច្រើនទាំងជំងឺរាតត្បាតនិងបញ្ហាសេដ្ឋកិច្ចដែលបានប៉ះពាល់ទៅដល់អាយុជីវិតរបស់ពួកគេថ្មីថ្មីនេះអ្នកគ្រូប្លៃប្រៃកាស៊ីតបានបង្ហាញនៅការទស្សន៍ទាយសម្រាប់ហោរាសាស្ត្ររបស់ប្រទេសសម្រាប់ពាក់កណ្ដាលឆ្នាំ2025តាមរយៈ Channel YouTube ខៅស៊ូត TV ខៅស៊ូតដោយបានបង្ហាញថាប្រទេសថៃនឹងប្រឈមមុខនឹងការប្រែប្រួលនៅក្នុងវិស័យជាច្រើនរួមទាំងស្ថានភាពនយោបាយធ្ងន់ធ្ងរគ្រោះធម្មជាតិទឹកជំនន់និងសកម្មភាពនៅក្រោមទឹកព្រមទាំងបញ្ហាប្រឈមអំពីសេដ្ឋកិច្ចនិងជំងឺរាតត្បាតគួរឲ្យព្រួយបារម្ភនៅក្នុងរឿងនយោបាយនឹងមានអំពើហិង្សាជាច្រើននៅក្នុងអំឡុងខែកក្កដាអ្នកចាស់ទុំនឹងត្រូវបានវាយប្រហារឬវាយប្រហារដោយមនុស្សដែលធ្វើឲ្យគាត់បង្ហាញការមិនពេញចិត្តនឹងភាពតានតឹងនិងការភ័យខ្លាចមនុស្សនឹងចាប់ផ្ដើមចោទសួរអំពីសមត្ថភាពរបស់គាត់នៅក្នុងការកាន់តំណែងម្ដងទៀតក្នុងអំឡុងខែនោះវាពិតជាពេលវេលាដ៏តានតឹងនិងតានតឹងជាបន្តបន្ទាប់ទៀតនោះគឺបញ្ហាគ្រោះធម្មជាតិពោលគឺគ្រោះមហន្តរាយទឹកជំនន់គឺជារឿងដែលយើងត្រូវប្រុងប្រយ័ត្នជាពិសេសក្នុងពាក់កណ្ដាលឆ្នាំនៅក្នុងខែមិថុនាទឹកនឹងឡើងខ្ពស់នៅតំបន់ខ្លះដែលធ្វើឲ្យយើងមិនអាចធ្វើចរាចរណ៍បានវាមានន័យថាកម្ពស់ទឹកសមុទ្រកើនឡើងឬមានភ្លៀងធ្លាក់ខ្លាំងដែលធ្វើឲ្យប្រព័ន្ធបង្ហូរទឹកមិនអាចបង្ហូរបានទាន់ពេលវេលាបើទោះបីជាទីក្រុងបាងកកមិនលិចទឹកក៏នឹងមានការជន់លិចនៅតំបន់មួយចំនួននៅក្បែរសមុទ្រក្នុងអំឡុងខែមិថុនានិងខែកក្កដានឹងមានរលកសមុទ្រខ្លាំងកើនឡើងដូច្នេះអ្នកនេសាទត្រូវតែមានការប្រុងប្រយ័ត្នបន្ថែមរីឯអ្នកទេសចរដែលធ្វើដំណើរតាមទូកត្រូវតែពាក់អាវការពារសុវត្ថិភាពនិងពិនិត្យមើលម៉ាស៊ីនទូកដើម្បីឲ្យមានសុវត្ថិភាពប្រជាជនដែលនៅក្បែរតំបន់សមុទ្រឬក៏ប្រភពទឹកអាចនឹងជួបស្ថានភាពដែលពួកគេនឹកស្មានមិនដល់វាក៏មានការនិយាយផងដែរអំពីតំបន់ដែលមានទឹកជំនន់មិនអាចបង្ហូរបានលឿនទាន់ពេលដោយមានឧបសគ្គផ្សេងផ្សេងៗមានអាគាររាងការ៉េដែលមើលទៅដូចជាប្លុកនិងមានកម្ពស់មិនលើសពី6ទៅ7ជាន់មានស្រះនិងជាទីសក្ការៈមានប្រឡាយនិងប្រឡាយនៅលើផ្លូវធំប៉ុន្តែទឹកមិនអាចបង្ហូរបានដោយសារតែមានធូលីដីក្រាស់តំបន់នេះនឹងមានការលិចលង់ទឹកដែលធ្វើឲ្យអ្នកគ្រូប្លៃមានការព្រួយបារម្ភចំពោះអាជ្ញាធរដែលទទួលខុសត្រូវនៅតំបន់នោះនៅពាក់កណ្ដាលឆ្នាំនេះចាប់ពីខែឧសភារហូតដល់ខែសីហានឹងមានព្រឹត្តិការណ៍ផ្ទុះភ្នំភ្លើងនៅក្រោមទឹកផ្ទុះឡើងគ្រប់ទីកន្លែងវាស្រដៀងទៅនឹងសម្ពាធខ្យល់នៅក្នុងទឹកផងដែរដែលពីមុនប្រហែលជាមាន សភាពរលូនប៉ុន្តែឥឡូវនេះចាប់ផ្ដើមប៉ោងឡើងបណ្ដាលឲ្យទឹកហូរទៅម្ខាងវាអាចបណ្ដាលឲ្យមានអ្វីមួយស្រដៀងទៅនឹងរលកយក្សស៊ូណាមិនៅបរទេសដែរយ៉ាងណាមិញសម្រាប់ប្រទេសថៃគ្រូទាយថាមិនប្រើពាក្យនោះទេព្រោះវាជារឿងដ៏រសើបនិងគ្រោះថ្នាក់ខ្លាំងជាចុងក្រោយដែលត្រូវប្រមាននោះគឺបញ្ហាស្បៀងអាហាររបស់ប្រជាជនព្រោះនៅពេលខ្លះនឹងពិបាករកអាហារដូច្នេះគួរតែរៀបចំដាំបន្លែផ្លែឈើនិងរៀបចំអាហារកំប៉ុងអាហារក្រៀមអង្ករដែលមានគុណភាពអាចទុកដាក់បានកុំប្រញាប់លក់ចេញរបស់ល្អអស់អស់ពេកគួរតែសន្សំទុកឲ្យប្រជាជនថៃបានហូបនិងប្រើប្រាស់គ្រប់គ្រាន់អ្វីដែលគួរឲ្យខ្លាចបន្ទាប់ពីកម្លាំងពលកម្មអ្នកគ្រូប្លៃប្រៃកសិទ្ធបានមានការព្រួយបារម្ភប្រជាជនថៃនឹងមិនចង់ធ្វើការហើយនឹងរត់ត្រឡប់ទៅផ្ទះវិញដោយទុកការងារនៅទីក្រុងដែលត្រូវការកម្លាំងពលកម្មច្រើន។